លោកលោកស្រីអ្នកកញ្ញាប្រិយមិត្តទូរទស្សន៍អ្នកជំនាញជាទីគោរពនៅពេលនេះសូមអញ្ជើញតាមដានទស្សនាព័ត៌មានរបស់ស្ថានីយ៍ទូរទស្សន៍រាជធានីភ្នំពេញប៉ុស្តិ៍លេខ 3សិស្សានុសិស្សសាលារៀនអន្តរទ្វីបអាមេរិកកាំងធ្វើទស្សនកិច្ចសិក្សានៅពុទ្ធមណ្ឌលធម្មទូតកម្ពុជានិងភូមិធម្មជាតិអុកញ៉ាវិជ្ជបណ្ឌិតគួចមីលីកាលពីសប្តាហ៍កន្លងទៅនេះគណៈគ្រប់គ្រងសាលារៀនអន្តរទ្វីបអាមេរិកកាំង បានដឹកនាំសិស្សានុសិស្សទៅធ្វើទស្សនកិច្ចសិក្សានៅពុទ្ធមណ្ឌលធម្មទូតកម្ពុជាដែលស្ថិតនៅភូមិស្ដៅកន្លែងឃុំដីឥដ្ឋនិងភូមិធម្មជាតិអុកញ៉ាវិជ្ជបណ្ឌិតគួចមីលីស្ថិតក្នុងភូមិខ្សុំឃុំបន្ទាយដែកស្រុកហ៊ានស្វាយខេត្តកណ្ដាលឯកឧត្តមអុកញ៉ាវិជ្ជបណ្ឌិតគួចមីលីជាស្ថាបនិកនិងចាងវាងសាលារៀនអន្តរទ្វីបអាមេរិកកាំងបានមានប្រសាសន៍ថា ទស្សនកិច្ចសិក្សាលើកទី48ដែលសាលារៀនអន្តរទ្វីបអាមេរិកកាំងបានរៀបចំឡើងក្នុងគោលបំណងដើម្បីឲ្យសិស្សានុសិស្សស្វែងយល់ពីជីវភាពរស់នៅរបស់ប្រជាជននៅតាមទីជនបទនិងស្វែងយល់អំពីវប្បធម៌ប្រពៃណីទំនៀមទម្លាប់ខ្មែរជាពិសេសគឺសិស្សានុសិស្សទាំងអស់នឹងបានសិក្សាអំពីមណ្ឌលពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋ ក្នុងដំណើរទស្សនកិច្ចលើកនេះដែរសិស្សានុសិស្សបានស្វែងយល់ពីភូមិធម្មជាតិអុកញ៉ាវិជ្ជបណ្ឌិតគួចមីលីដែលឆ្លុះបញ្ចាំងពីជីវភាពនិងទស្សនៈភាពរស់នៅរបស់ប្រជារាស្ត្រខ្មែរសម័យបុរាណតាមរយៈការតាំងផ្ទះបុរាណវត្ថុសិល្បៈផ្សេងៗព្រមទាំងបានឃើញជាក់ស្ដែងអំពីបច្ចេកទេសក្នុងការថែទាំស្រះទឹកការចិញ្ចឹមត្រីនិងការចិញ្ចឹមសត្វស្លាបក្នុងបរិវេណភូមិធម្មជាតិបានស្គាល់រុក្ខជាតិដំណាំហូបផ្លែជាច្រើនប្រភេ
ស្រឡាញ់មច្ឆាជាតិនិងចូលរួមថែរក្សានិងលើកកម្ពស់ទំនៀមទម្លាប់ប្រពៃណីវប្បធម៌ខ្មែរផងដែរសិស្សានុសិស្សដែលចូលរួមក្នុងទស្សនកិច្ចសិក្សាបានបង្ហាញនូវក្តីសប្បាយរីករាយនិងយល់ឃើញថានេះជាដំណើរទស្សនកិច្ចដ៏មានសារៈសំខាន់ដែលផ្ដល់ឱកាសឲ្យសិស្សានុសិស្សទទួលបានចំណេះដឹងថ្មីៗបន្ថែមទៀតគប់សំជាមួយចំណេះដឹងពីការសិក្សានៅសាលា